ានយប់មួយដែលមេឃងងឹតបរមម្នាក់បានអង្គុយនៅក្បែរបង្គោលផ្ទះរបស់គាត់ស្រាប់ពេលនោះមាននរណាម្នាក់បានចោលដំដីមកបង្គោលផ្ទះគាត់ធ្វើឲ្យបែកកញ្ចក់ហើយកម្លាំងនៃដំដីនោះខ្លាំងធ្វើឲ្យកញ្ចក់ហែកចែកចាយអស់គាត់ក៏មានពេលវេលាគ្រប់គ្រាន់ក្នុងការធ្វើពិនិត្យនៅបង្គោលខាងក្រៅនិងកំណត់ចំណងថាមានផ្នែកបានរត់ចេញពីទីនោះគឺជាក្មេងដែលរស់នៅផ្ទះខាងរបងតែមួយមេទាំងនោះមានឈ្មោះលៀនកតាលៀនតូឡានិងលៀនឌីកាដែលថ្ងៃបន្ទាប់ប្រដាស់ចំណាំនៅខាងមុខទ្វារចូលរបស់គាត់វាបានសរសេរថាសញ្ញាសួរលៀនគាត់បានចោលដំដីនោះគាត់ក៏ដឹងមូលហេតុដើមពេញថាក្មេងនោះណាដែលយើងចោលជាសំណួរតើនរណាចោលដំដីនោះយើងមានពេល20វិនាទីក្នុងការឆ្លើយចម្លើយគឺសញ្ញាសួរនោះបានបញ្ជាក់ថាលៀនដូចនេះលៀនជាអ្នកចោលដំដីនោះកុំភ្លេច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗផងណា